គមន៍បងបងមកកាន់ប្រភេទផ្ទះ Modern House B បរិវេណផ្នែកខាងមុខជាកន្លែងទទួលភ្ញៀវដែលមានទំហំធំទូលាយរហូតដល់25.85ម៉ែត្រការ៉េដែលអាចឲ្យបងបងរៀបចំជាសាឡុងឈុតតូចក៏ដូចជាឈុតធំទៅតាមតម្រូវការលក្ខណៈពិសេសយើងមានបង្អួចធំទូលាយងាយស្រួលទទួលខ្យល់អាកាសក៏ដូចជាពន្លឺចេញចូលគ្រប់គ្រាន់មកផ្នែកខាងក្នុងសម្រាប់ផ្នែកខាងក្រោយបរិវេណកន្លែងទទួលទានអាហារដែលមានទំហំ13.98ម៉ែត្រការ៉េអមជាមួយនឹងបន្ទប់ទឹកមួយមានទំហំ2.72ម៉ែត្រការ៉េលក្ខណៈពិសេសបរិវេណកន្លែងចង្ក្រានបាយមានទំហំ7.75ម៉ែត្រការ៉េជាភាពងាយស្រួលដល់បងបងស្ត្រីមេផ្ទះចម្អិនម្ហូបអាហារជូនគ្រួសារជាទីស្រឡាញ់ប្រកបដោយស្នាមញញឹម សម្រាប់ជាន់ទី1យើងមានពីរបន្ទប់គេងចំណែកបន្ទប់ខាងមុខគឺជាបន្ទប់នៃគ្រួសារដែលអាចឲ្យបងបងរៀបចំដាក់ជាទូសម្លៀកបំពាក់តុធ្វើការនិងតុសម្អាងឬបងបងអាចបន្ថែមនៃការរៀបចំទៅតាមចំណង់ចំណូលចិត្តដែលយើងមានទំហំរហូតដល់26.60ម៉ែត្រការ៉េក្នុងនោះអមជាមួយនឹងបន្ទប់ទឹកមួយមានទំហំ4.67ម៉ែត្រការ៉េលក្ខណៈពិសេសផ្នែកខាងមុខយើងមានវេរ៉ង់ដាអាចឲ្យបងបងស្រូបខ្យល់អាកាសធ្វើឲ្យអារម្មណ៍ស្រស់ស្រាយក្នុងការរស់នៅជាប្រចាំថ្ងៃចំណែកឯបន្ទប់ខាងក្រោយជាបន្ទប់របស់កូនកូនដែលយើងមានបង្អួចធំទូលាយបងបងអាចរៀបចំជាលក្ខណៈតុសិក្សាក៏ដូចជាបន្ថែមនៅទូដាក់សម្លៀកបំពាក់ដែលយើងមានទំហំរហូតដល់12.92ម៉ែត្រការ៉េក្នុងនោះអមជាមួយនឹងបន្ទប់ទឹកមួយដែលមានទំហំ3ម៉ែត្រការ៉េផងដែរ។